បាទជម្រាបសួរនេះជា request របស់អ្នកបងសុនលឹមនិងអ្នកវ៉ុនលឹមបាទថាខ្មែរគោមើលទៅថតស្រុកភូមិខ្ញុំផងបាទឥឡូវខ្ញុំមកតាមសំណពពណ៌បាទ request ម្ល៉េះនេះណែកាអីនឹងគេហៅកាអីអូនបាទការៀងភ្នំបាទហូស្អាតណាស់បងប្អូនដើមរៀងភ្នំនេះស្អាតបាទកាវាស្អាតមែនទែនហាកាហ្នឹងហើយបាទណែបូនសិនលឹមអើយណែនឹងវ៉ុនលឹមណែខ្ញុំអរគុណណែដែលខ្ញុំទៅណែអាមេរិកនឹងទៅកាលីហ្វ័រញ៉ានឹងណែបូនបាន take care ខ្ញុំបាទហាដើរទៅដើរបាទបាន take care ខ្ញុំឥឡូវនឹងខ្ញុំមកថតស្រុកកំណើតជូនបាទទស្សនាទៅបាទនេះណែណែស្ទឹងលហាត់ទឹកបាទណែណែពីក្រោយផ្ទះណែសាលហាត់ទឹកបាទហើយណែស្រុកបូនណែហ្នឹងមានណែស្ពានយោលបាទមានស្ពានយោលលយមែនទែនបាទស្ពានយោលនេះបាទស្អាតបាទឯងជុកក៏ដើរលឿនម្លេះអូនឯងខ្លាចធ្លាក់ទឹកឯងក៏ដើរក្នុងលឿនម្លេះបាទបែបញើបមិនហ៊ាននៅយូរបាទដើរព្រុសព្រុសក៏ដើរឲ្យឆាប់ដល់ណានេះណែកន្លែងស្ពានណែទឹកបាទស្ពានយោលគេស្អាតមែនទេបាទលុយដែកផ្ទះដែកបាទលុយបាទកាស្ពាននេះក៏ធ្វើពីដែកបាទគេយកដែកផ្ទះមកចោលវាបាទយោទៅបាទលុយណាកាអំថតកាមេរ៉ាជិតខ្ញុំមើលអូអញ្ចឹងហើយបាទអូខ្វះគេមិនខ្វះទេបាទណែចូលនៅណែមិញថតអ្នកលាទឹកគេថាអ៊ំថតខ្ញុំជាប់ជាប់ខ្ញុំខ្មាស់គេបាទអូបាទភើមភើមចឹងបាទប្រពន្ធខ្ញុំដើរបន្តណាស់បាទខ្ញុំភើបល្អណាស់បងប្អូនណាស់បាទម្យ៉ាងហ៎ណាបាទយូអូម្យ៉ាងបាទបាទស្អាតបងប្អូននេះស្ទឹងទឹកមកពីប្រវល់បាទអូម៉ូតូមកហើយបាទអាយតិចបាទណាតោះអាចទៅមកជំនៀតផ្លូវគេបាទស្អាតពីនយោលនេះមួយយ៉ាងបាទអូពីពីបាទមេងជីកង់គេសប្លេ22បាទគេកង់រឿងរឿងឥឡូវគេចេះកង់ហ៎កង់យើងកង់យើងទីដើមជាផ្លេវារឿងរឿងរឿងហេឥឡូវម៉េចអូនឯងទិញចង់ទិញសប្លេឲ្យវាកង់អត់មានជាផ្លេរឿងហ៎កង់អត់មានជាផ្លេមកពីមនុស្សឥឡូវគេមានភ្នែកមកតបភ្នែកពីរក្រោយភ្នែកមុខពីរបាទតែអញ្ចឹងកង់បាច់ដាក់សប្លេទេបាទនៅចោលអូនឯងទេណែចេញក្រោយត្រូវចាក់ចាក់កលឹះនោះអ្ហ៎ទៅវិញហើយបាទណែស្ពាននឹងប៉ុណ្្នឹងហ្នឹងចាំមើលបាទ
ម៉ូតូមកហើយទៅគាត់ម៉ូតូរបស់ម៉ូតូទៅរបស់ទៅមកអូនទៅមកចុះអានេះអានងព្រៃអីអានងព្រៃអានងព្រៃផ្លែវាល្វីហូបអត់កើតទេត្រួយវាហូបបានប៉ុណ្្នឹងវិញអត់ ខ្វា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 ខ
ានដែរចាស់5000មួយចាន5000អាហ្នឹងយើងដាក់នំការីអត់ការីកូនកាត់ការីកូនកាត់យើងដាក់នំបចុកជ្រក់នំប៉័ងបានទេបានបាទឆ្ងាញ់បងប្អូនណាស់បាទឃើញតែរៀបចឹងឡើងសាច់នឹងថ្លៃជាងសាច់គោចាបាទថ្លៃជាងសាច់គោបាទណែកាត់នៅជាប់មាត់ស្ទឹងចឹងទឹកកាត់ប្រើបបោបងប្អូនបាទកាត់ប្រើបបោបាទហើយណែម៉ោងប្រហែលល្ងាចនោះបានលក់ម៉ោង2ឆ្អិនអូម៉ោង2ឆ្អិនចាហើយណែលក់អស់ដែរលក់អស់លក់អស់មកចាបាទអញ្ចឹងយើងធ្វើប្រចាំនេះគ្នាផងចឹងអានេះញាត់ពោះអានេះញាត់ពោះញាត់ពោះហើយអាំងដូចខ្វាញាត់នោះពោះវាអាំងដូចខ្វាមានញាត់តាំងនេះដងនេះក្រាំងគ្រឿងរីសាប់មកដីអីទៅបាទដាក់ទីដងដាក់ស្ដែកដីអីបុកលីអីទៅបាទមើលថ្ងៃនេះបាទអញ្ចឹងដល់ហើយយើងទៅរួយណាទៅមានគេមានគេមកប្រាប់ថាគេចង់លក់ចង់អីគេមកប្រាប់ខ្ញុំខ្ញុំទៅទិញតតថ្លៃបដូរតតថ្លៃបដូរទៅចាស៊ីអីទៅចាប់មិនយកអីស៊ីទៅគេលក់ណាអូអោយទៅអូកាច់វាកាច់គេវាយលក់ខាំគេខាំអីទៅអស់ច្រើនចាក់ថ្លៃហើយយើងទិញគេម៉ៅមួយឬក៏គីឡូម៉ៅទិញម៉ៅបដូរមួយ4500ឥឡូវសុំជួយចេះ5000បាតចា50000ខ្មែរយើងអូ50000ចាឥឡូវសុំជួយថាឥឡូវរបស់រស់ស៊ីហ្នឹងយើងលក់ប្រហែលឆ្នាំហ่ะខ្ញុំលក់តង់យូរមកយូរមកចាបាទចានិយាយទៅតង់ពីម៉ែខ្ញុំនៅរស់ម្លេះបាទដល់ពីម៉ែខ្ញុំស្លាប់ទៅនៅខ្ញុំតទៅទៅទៀតតទៀតបាទឥឡូវនិយាយចេះផាត់អស់ចាសហុយដើមចុងអីអស់អលីងហ៎ចាសល់ប្រហែលដែរបានជាង100000បាន100000ចាបាន100000មួយថ្ងៃអើអញ្ចឹងតិចទៀតសង់ផ្ទះថ្មអញ្ចឹងអត់បានតែមរស់ណាបានតែមរស់អត់ទៅណែកូនចៅបានដែរមានលុយច្រើនកូនចៅ5នាក់កូន5នាក់ប្តីគេបែកអស់ហើយអូបានអាយុម៉ានណាឡើយនឹងខ្ញុំ41ហើយឡាបើមានកូនមានប្តីបែកអស់មានកូនឡើងបែកអស់លីងហើយនោះចាពីអាយុម៉ានដែរ13ចាបានតោះក្មេងដែរបានក្មេងដែរអីអីណាប្តីនោះប្តីខ្ញុំកូនខ្ញុំឆ្នាំ1នោះណានោះប្តីឯនោះចាបាទអូចឹងបានដែរកូនបានមិនកូន5ឯងចាដល់ចឹងប្តីនោះបាទប្តីនោះខ្លាំងបាទអូនធម្មតាលើទូប្តីសុខភាពល្អកូន5ដាក់ចេះតែដោះមកចា
ហើយចាំអ្នកច្រាមហ្នឹងត្រូវជាម៉េចត្រូវជាម្ដាយមីងអូម្ដាយមីងបាទបាទម្ដាយមីងចិត្តទួតមួយបាទហើយចាស់ផ្លៅហ្នឹងយើងយកធ្វើអីវាផ្លៅហ្នឹងដាក់ស្ងោជុំគ្នាស្ងោជុំគ្នាដាក់ស្ងោជុំគ្នាអាហ្នឹងលក់ថ្លៃជាងសាច់ឬក៏ផ្លៅហ្នឹងមកមកសំណុំផ្លៅមួយខ្ញុំលក់តែ60អូបើក្បាល150ដល់ជើងក្នុងក្បាល150អូបាទខ្ញុំលក់ប៉ុណ្្នឹងឯងបាទអញ្ចឹងណែអាហ្នឹងយើងញ៉ាំនំបញ្ចុកឬនំប៉័ងយើងផឹកបៀបានណាបានបាទប៉ិនអាសាច់ហ្នឹងដូចឆ្ងាញ់នឹងបៀទេបងណ៎ឃើញឆ្ងាញ់ស្រាឆ្នាំអូចាត្រូវស្រាឆ្នាំអូនឯងដោយបងថាអញ្ចឹងវាមានទំនឹកវាផ្ទៃផ្ទៃមិនមែនចិត្តឲ្យតែសាច់អូនឯងត្រង់ពីរទេចាតែអញ្ចឹងគេត្រូវស្រាឆ្នាំបដូលពេជ្រទៅយោណៃនេះបងពូឲ្យហូរឆ្ងាញ់ទេបើស្រាឆ្នាំដាក់ទៅជិបជាតិគ្នាអូបាទណាបាទដោយបាទដោយខ្ញុំបាទជារៀបអញ្ចឹងអានេះជាជីវិតប្រចាំថ្ងៃម្ល៉េះឡើយយើងដឹងថាសាច់បាយសាច់គោត្រឹកហ្នឹងគឺថាបាត់ចូលជាមួយបៀរទេបៀរទៅហើយនឹងប្រហែលនឹងប្រហែល2ទេបាទសាច់ច្រើនទេណា2ណាច្រើនហើយ2យើងចោះដើមអស់ម៉ានហើយ2ហ្នឹង2ហ្នឹងខ្ញុំទិញគេ80000 80000ចាបាទហ្នឹងហើយនៅថ្លៃគ្រឿងថ្លៃអីទៀតនៅថ្លៃគ្រឿងកម្លាំងម៉ានឯគ្រឿងហ៎អូអញ្ចឹងអូយមើលមុខអ្នកដាក់គ្រឿងមិនប្រមាណចេះនិយាយហើយអ្នកគ្រឿងមកខំសរុបទៅវា100000ឯងទាំងទាំងសាច់ទាំងអីណាជាង100000គ្រឿងយើងច្រកខំគ្រឿងគេធ្វើស្រាប់មកខំ500បាទគេបានជាង100000ឯងទៅយើងបានចំណេញហ្នឹងបាទទាំងសរុបទាំងសាច់ទាំងគ្រឿងទាំងអីទាំងកម្លាំងតែ100000អីហ្នឹង5-10000ចាបើតែយើងលក់ទៅយើងកាច់កិនទៅកាច់កិនអស់ទៅបាទហ្នឹងហើយអត់ជួលខ្ញុំអីធ្វើអ្នកលាងចានឬក៏អ្នកជួយលក់អីទេបាទជួលខ្ញុំដាក់ដាក់ប្រពន្ធខ្ញុំឲ្យនៅហ្នឹងបាទមុខស្រស់អញ្ចឹងលក់ដាច់បាទលក់ដាច់ខ្លាំងបាទលក់ខ្លាំងខ្លាំងបាទបាទមុខហ្នឹងលក់កោត្រឹកអូខ្ញុំដាក់ញៀវមកតន្ត្រង់ជួរទៀតខ្ញុំស្គាល់តែចន្ទរាទីដើរតែមិនមានណាបងបងអើយអស់សុំច្រើនចាតែអូជិះបងចន្ទរាទីមកដល់នឹងឯង50000ចាតែពីបងឯងមកអញ្ចឹងតើមិនដឹងបើស្អាតទៅនិយាយទៅអរគុណច្រើនណាខំលាបម្សៅលាបតារេមើលអត់ស្អាតទេនិយាយទៅដល់ចេញលេងស្អាតហើយណាងាយតន្ត្រង់មុខស្អាតណាជិះតន្ត្រង់មុខស្អាតទៅណាអត់ទៅទោះតែមិនរៀបប្រសាងទៅស្អាតបាទអូខ្ញុំក្រានតែរៀបបើថាដល់មកសៅចេញខ្លួនឯងឃើញរត់3គីឡូមុនហ្នឹងបាទបាទមុខណែនិយាយទៅត្រង់មុខទៅស្អាតបដោចេញមកស្អាតបោះទៅបាទមិនកូនកាត់ឥណ្ឌាអីទេខ្ញុំថាតែចន្ទរាទីអូអរគុណលោកខ្ញុំប្តីនឹងខ្ញុំអដល់ហើយបានគេទៅសៅប្រពន្ធស្អាតអស់មែនទេបាទទេស្អាតមែនបងសើស្មោះមែនណាបងបាទអរគុណបាទឥឡូវម៉ោង2គេចាប់លក់ហ่ะម៉ោង2ចាប់លក់អញ្ចឹងយើងទៅហើយអាផ្លូវចុះទៅក្រោមហ្នឹងទៅដល់ណាខ្លះនឹងទៅដល់លវាសឿប្រវល់អីរហូតឆ្នាំស្ូទៅរហូតទៅខាងសឿនៅវិញមិនទៅខាងក្រោមទេបើក្រោមទៅខាងបើចេះបើបងអីចង់ទៅលេងប្រទេសសភាតាមវាលអញ្ចឹងឃើញទឹកដឹកទឹកអីនេះអាផ្លូវបាត់កែងក្មួលទៅត្រង់ទៅឆ្លងស្ទឹងស្ពានឆ្លងស្ទឹងគេទៅត្រង់បាត់កែងទៅណានេះកែងមុខនេះកែងក្មួលមុខនេះអូបាទបងឯងទៅមើលអានឹងប្រទេសសភាថតឬឃើញស្អាតអូវាទឹកលោកទឹកវិលិចធ្វើភ័យទឹកខ្ញុំបើមានឆ្នាំងឯងចូលឯងសៅអាទិត្យឯងមានក្មេងៗតលីងលេងអូបាទចឹងបានកលែងទៀតហើយចុះបាទហ្នឹងឯងទៅមើលខាងហ្នឹងស្អាតជាងនេះទៀតបាទបើគាត់ទៅចេះបើគាត់ទៅហូតណែនៅភូមិខ្ញុំនៅខាងថ្មគោលខាងសសៃហ្នឹងគេដាក់ណែសសៃដាក់តែសុបពិសេសអូសុបពិសេសសុបពិសេសចាសុបណាចាគេធ្វើសុបពិសេសអញ្ចឹងណាបាទអានោះគេដឹងហើយដឹងថាគេលក់អីអញ្ចឹងណាចាបាទគេលក់ដាច់ប៉គេបាទចាព្រោះមកថ្មគុលដូចមាន12កន្លែងទេចាបាទដើមផ្សារចំផ្សារបាទមិនអញ្ចឹងមានបើកហាងទេអឺប៉ណ្ណឹងហើយលោកអើយបាទអាយកូននឹងអត់មានអង្គុយមើលម៉ែនឹងរៀនតពីម៉ែទេរៀនបដើបដើហើយរៀនបដើបដើហើយអរគុណដែរបដើចាចាខាងនោះទៀតបាត់សុបាយណាបាទនេះហើយបាទបាទតែសុនដើមមើលខ្ញុំជួមទស្សនីយភាពបាទតែទៅពោះទៅផ្សារបន្តិចទៅបាទផ្សារនឹងមានទេមានតែសងខាងផ្លូវនឹងបន្តិចម្លេះខ្ញុំ
បាទផ្សារតូចប៉ុណ្ណាបាទខ្ញុំនឹងថតទស្សនីយភាពនៃទីផ្សារនឹងទៅជូនប៉ុណ្ណាស្មើនឹងវាអស់មនុស្សហើយប៉ុណ្ណាអាចារ្យរំលឹកអនុស្សាវរីយ៍បាទវាបាទបានថតផ្សារបាទឥឡូវចិត្តទៅជាមួយខ្ញុំទៅបាទខ្ញុំអះណែទៅជាមួយខ្ញុំបាទនេះណែវត្តណែវត្តជ័យសថារាមបោចាបាទវត្តបោចាបាទនេះទិដ្ឋភាពនៅវត្តបោចាបាទខ្ញុំថតជូនទស្សនីយភាពមិនត្រឹមមិនតាណែអាជនលឹមឲ្យវនលឹមទេបាទគឺថាបងប្អូនមើលបានទាំងអស់គ្នាបាទទឹកបាទហើយដែលផ្លូវបែកទៅមួយនៅទៅនៅបាត់ត្រង់បាទនេះណែចាំមើលស្លាញ់គូស្អីបាទនេះណែលក់អ្នកលក់អំពៅគៀបទឹកណែនៅលហាត់ទឹកបាទនេះណែលហាត់ទឹកបាទបាទទៅមុខទៀតបាទឥឡូវគេតម្លើងជាក្រានអង្សាច់បាទថ្ងៃព្រឹកនេះអត់ថ្ងៃបន្តិចទៅគេអង្ហើយបាទទៅមុខទៀតបាទទិដ្ឋភាពណែទីផ្សារបានមានប៉ុណ្ណឹងទេបាទណែជូនទស្សនីយភាពលឹមអើយគេអឺជននៃគេហៅណែទិញក្រូចខ្លុងជនណែជួយទិញបាន1 2ដែរក្រូចខ្លុងសាប់អីក៏ឆ្ងាញ់ណាស់បាទអរគុណអ្នកថតនោះមើលទៅមិនបានទិញទេមើលទៅបាទបាទណែថតជូនចែកបងប្អូនមើលបាទបាទនេះជាទិដ្ឋភាពបាទខាងនេះគូថតញ៉ាំមួយខ្លាំងនេះអូថតតែខ្លាំងតិចបាទអូចូលចិត្តកាមេរ៉ាបាទឥឡូវចេះខ្ញុំថតពីនេះបានឃើញមិនបានអូទឹកខ្លាចអីលោកអើយបាទណាអ្នកលហាត់ទឹកបាទស្អាតបងប្អូនហើយកូនក៏ស្អាតម៉ែក៏ស្អាតបាទស្អាតទាំងអស់គ្នាអ្នកលហាត់ទឹកស្អាតបាទបាទនេះហាងកាទៀវនៅលហាត់ទឹកបាទណែទីលហាត់ទឹកបាទកាទៀវលហាត់ទឹកបាទអត់ទោះណែ
ណែតកែកាទៀវអើយណែលក់កាទៀវនឹងប្រហែលឆ្នាំហើយខ្ញុំលក់តែ30ឆ្នាំហើយអូ30ឆ្នាំហើយបាទបាទកាត់យិនសិនបាទអត់ដាក់300ឆ្នាំទៀតអស់70ឆ្នាំអស់270ឆ្នាំទៀតកាត់យិនសិនអូអញ្ចឹងហ៎បើយើងតាំងពី5 ហើយគឺទៅបាទបាទនេះហាងកាទៀវមួយដែលចំណាស់ជាងគេបំផុតដែរបាទគឺថាគិតលក់30ឆ្នាំហើយគាត់លក់តាំងពី85ណាម្នាក់តាំងពីផ្លូវនៅណែវេទនីវេទនីបាទផ្លូវនោះគឺថាហែកមេឃមកបាទបាទយ៉ាងហើយចាហាងកាទៀវនឹងយើងលក់មួយថ្ងៃរបស់ល្ងាចឬក៏យើងអត់ខ្ញុំឈប់ឥឡូវហើយឈប់ឥឡូវហើយបាទណែបាទកាទៀវបាទតែកាទៀវតែថ្ងៃគេអូអានេះនាងមានសាច់សាច់ណែលក់អូបាយមន់បាយមន់បាទបាយមន់ណែសុនអើយបាទថាសិនឯងមកកំភៃអត់អត់បានហូបញ៉ាំទេមានបាយមន់បាអកណែបាយជ្រូកចាំតែតែយកចាំអស់ហ៎បាយមន់បាយទៀកជិះមានគេថាបាយជ្រូកដែរមានអូបាយជ្រូកដែរបាយបាយជ្រូកដែរបាយអូបាយជ្រូកបាយមាន់បាយទាបាទបងប្អូនកុំច្រឡំតិចថាបាយជ្រូកគេដាក់ស្នូកឲ្យបាទមិនទេបាទអរគុណបាទខ្ញុំត្រូវតែជូនទស្សនីយភាពបន្តិចទៅអូហើយចក្រូចយើងយកវាមកស្ងោទេចុះស្រស់វាធ្វើណាំងៅអូអូស្រស់ធ្វើណាំងៅបាទនេះបាទវិធីស្រស់ណាំងៅបាទនៅយ៉ាងបាទអូអ្នកលក់នំបញ្ចប់អូអីណាអ្នកលក់នំបញ្ចប់អូស្រីស្អាតចាំខ្លួនខ្ញុំអូស្រីស្អាតចាំខ្លួនឯងហ្នឹងអត់ស្រីស្អាតទេម៉េចក្នុងនោះបាទម៉ែហើយបាទណាស្រីស្អាតណាស់បាទតែនេះស្អាតជាងឯណោះទៀតបាទចង្អុលឲ្យគេប៉ុន្តែខ្លួនឯងស្អាតជាងគេទៀតអូបាទអំឡែងថតឲ្យអ្នកណាគេណែថតឲ្យសុនលឹមកើតកណាកើតជាកើតនៅហ្នឹងសុនលឹមសុនលឹមកូនតានេះហ្នឹងកូនតាហាវហ៎ហើយនំហ្នឹងបាទកាត់មកបងបងប្អូនកាត់ទៅអាមេរិកទាំងអស់បាទសុនហ៎ណែសុនហ្នឹងចាស់ហ្នឹងណាចាស់ណែសុនលឹមលឹមលឹមសុនបាទឈ្មោះកាត់លឹមសុនបាទកាត់ទៀបកាត់មនុស្សណែណែកផ្លែងណាទៀបបាទទូផ្ទះកាត់នំជួរហ្នឹងអូផ្ទះនួយនួយហ្នឹងនៅអង្គវត្តស្ទឹងនៅតំណងអូបាទតែលឹមនេះអាយកើតមកមិនទាន់ទេអាមេរិកតែយូរណាស់តែពីឯងទៅទូចហើយអត់ស្គាល់ដែរអាស្គាល់ណែសុននឹងដែរបាទណែទៅតែបងប្អូនជាប់សាច់តិចតិចអូជាប់សាច់តិចតិចបាទប៉បេះប៉បេះខ្ញុំត្រូវហៅអូវណាចាប់បានអូបាទអូលឹមអាយអាណែសុនណៃសួរចោលពីឡើងជាប់លឹមតាលឹមសេចអេអូបាទជួយចោះជួយឡើងចំបងប្អូនលឹមទឹកសុនហ្នឹងបាទទឹកសុនហ្នឹងគេយកហៅថាសុនសុនបាទតាកាត់ឈ្មោះលឹមកាត់បងប្អូនប្រុសស្រីកាត់ទៅនោះប្រហែលគ្រួកូនតាហៅហ្នឹងទឹកសុនចាំហៅរបស់ខ្ញុំយាយបងហៅខ្ញុំយូរណាស់ហើយចាំខាងគីទៅបែបអញ្ញាមីនេះអញ្ញាអរគុណច្រើនខ្ញុំអស់ពេលដែរហើយម្លេចជ្រាបលាហើយបាទសុខសប្បាយបាទចាបាទមើលមើលមួយច្រកអត់មើលបាទក្រកត្រីងៀតត្រីឆៅបាទទៅពេកកបុកកបាលបាទត្រីអីហ្នឹងបាល់ត្រីទៀបបាល់ត្រីទៀបបាត់ណែអត់គាត់យកទៅធ្វើអីទេយកទៅលោកគេឃើញពេញចិត្តគេបាត់ដបទឹកស្អ៊ីវគេទៅបាល់លុយចាយហ្នឹងណាអូមិនងាយណាគេយករូបយើងទៅបាត់ដបទឹកស្អ៊ីវគេទេលោកខ្លៃណាស់បាទបាទសណ្ណាងលោកបានបាទសណ្ណាងលោកតែគេពេញចិត្តគេថាអូណែជួយតណែប្រាប់អ្នកនំផងខ្ញុំសុំរូបកាត់យកទៅបាត់ដបទឹកស្អ៊ីវយើងបានលុយចាយហើយយល់ណាបាទបងប្អូនឯងនិយាយនេះក៏ហក់ទាំងរស់បងប្អូននេះបាទថាយ៉ាប់មែនទែនខ្ញុំបាទដល់នេះលក់បាទបាទមិនដាច់ណែមិញ
មិញថតក្បាលត្រីដៀបកថាឲ្យថតទាំងអ្នកលក់ផងមុខអ្នកលក់មិនដាច់គឺមុខទាំងឯងបាទបាទកថាឲ្យរស់បរាំងកចេះកចាស់ណាតនីទៅផងបាទចារទៅអម៉ាអរគុណជ្រាបលាបាទសុខសบายអូបាទអរគុណណែកម្មវិធីថតរបស់ខ្ញុំនឹងចប់ត្រឹមនឹងហើយបាទបាទចប់ត្រឹមនឹងជួបអ្នកក្រោយបាទតែចាំមើលមើលខ្លាញ់លើជួបអ្នកស្រុកអ្នកភូមិណាបាទណែចាំទុំនៅនឹងយូរអីចាំមើលបាទខ្លួនងំទីទួយទឹកបាទបាទជារៀបសួរសុខសប្បាយជាបាទអត់ទុំណែកណាត់កាជានៅនឹងរហាត់ទឹកហ្នឹងឬក៏មកពីខាងមកពីឆ្ងាយអូមកពីឆ្ងាយមិនកណាត់កាជានៅនេះទេណាមកបាទមកពីម្ពិញសារពួកម្ពិញអូសារពួកម្ពិញបាទហ្នឹងហើយអរគុណច្រើនចង់ជួបអ្នកណាដែលគេកណាត់កាជានៅនេះទៅខ្ញុំសួរប្រវត្តិបាទអ្នកស្រុកភូមិបាទបាទនោះនោះជួយទៅឲ្យអោមកអូបាទអរគុណណាបាទអរគុណបាទអើចាក់ទឹកដីអូជិះរៀបសួរម្ចាស់ទឹកម្ចាស់ដីអើយបាទណែអីនោះគេចឹកអល់មកឋាននេះហើយអ្នកម្ចាស់ទឹកម្ចាស់ដីអ្នករហាត់ទឹកអត់ទៅណែកណាត់កើតជានៅនឹងមកណែចាបាទអានេះយើងធ្វើអីនឹងធ្វើសុកឬក៏ធ្វើអីអត់ទេស្លោអត់ស្លោកងឯងនៅឯណាខ្ញុំនៅអាមេរិកពេតពីដើមណាតាណាថ្មគោលអ្នកថ្មគោលហ្នឹងបាទណែឈ្មោះណែលឹមសុនលឹមសុនណាលឹមសុនកណ្ដាលកើតជានៅរហាត់ទឹកនឹងមកកើតជាឲ្យដល់គេតាមអាមេរិកទៅគេនឹកស្រុកនឹកភូមិគេឲ្យមកថតម្លេចអូឈ្មោះទឹកសុនហ្នឹងហ៎មិនបណ្ណាខ្ញុំគ្នាត្រាក់លឹមសុនជាតាលឹមមានបងប្អូនប្រុសស្រីម៉ាណែណោះ2 3គ្រួអូឲ្យមកថតស្រុកកណ្ដាលណាថតស្រុកកណ្ដាលនឹកស្រុកកណ្ដាលមកបានមកលេងចេះណាបាទហើយកណ្ដាលកើតជានៅនឹងមកចាបាទអញ្ចឹងបាទបាទសុនណែងស្កល់ងាមមើលមុខទៅបាទហ្នឹងហើយកូនជាងមុនបាទកូនជាងមុនក៏កូនជាងមុនចាជាងកូនជាងមុនដេកខោអាវនៅនេះពីដើមអូបាទហ្នឹងហើយសុនណែងបើស្កល់ណែដឹងហើយអញ្ចឹងណាផ្ទះនៅមជួរមាត់ស្ទឹងផ្ទះនៅមជួរមាត់ស្ទឹងបាទអរគុណច្រើនហ្នឹងជារៀបរៀងណាចាជារៀបរៀងចាសុខសប្បាយកុំអរគុណចាំទឹកដីតាមបានមានការនឹងឯងការទទួលអូអញ្ចឹងឯងអរគុណអូកាដមីឯងបាទអរគុណច្រើនអត់ជ្រាបលាអូណែចង់ជ្រាបតលហាត់ទឹកនឹងបាទតាលហាត់ទឹកនឹងគេធ្វើបាទគេធ្វើណែបាទគេធ្វើលហាត់តំណាងណែលហាត់ទឹកបាទនេះជាតំណាងបាទលហាត់បាទតាមលហាត់ទឹកយើងទៅតាមទៅធ្វើឈើដល់នេះគេធ្វើកំពង់អាស័យកំពង់ដែកបាទលហាត់យើងទៅតាមឈើទេបាទអានេះបាទសូនអើយលហាត់ទឹកមកដល់ហើយបាទអរគុណច្រើនជម្រាបលាក្តៅណាស់ទៅហើយបាទជម្រាបលា